10ឆ្នាំមុនពេលដែលប្រទេសកម្ពុជាមានរដ្ឋធម្មនុញ្ញជាលើកដំបូងបង្អស់គឺរដ្ឋធម្មនុញ្ញឆ្នាំ1947គេសង្កេតឃើញមានប្រភេទអក្សរសិល្ប៍ម្យ៉ាងដែលគេហៅថាប្រអមោកបានចាប់ផ្ដើមចេញរូបរាងឡើងគឺជាការនិទានរឿងមួយបែបដែលសរសេរជាពាក្យសម្រាយហើយដែលមានលក្ខណៈទ្រង់ទ្រាយដូចប្រភេទរ៉ូម៉ង់នៅអឺរ៉ុបនាសតវត្សទី19ដូច្នេះដែរមែនតែនទៅប្រអមោកគ្មានអ្វីក្រៅពីរ៉ូម៉ង់នោះទេគឺការនិទានរឿងតាមបែបបទអឺរ៉ុបជាពិសេសតាមគំរូបទនិពន្ធរបស់បារាំងដែលកំពុងពេញនិយមតែនេះគ្រាន់តែជាការសន្និដ្ឋានមួយប៉ុណ្ណោះក៏ប៉ុន្តែក៏អាចជាការពិតដែរព្រោះអ្នកនិពន្ធប្រអមលោកខ្មែរនៅពេលនោះគឺនៅពាក់កណ្ដាលទសវត្ស1930សុទ្ធតែជាអ្នកដែលចេះភាសាបារាំងស្ទាត់ជំនាញហើយជាអ្នកចូលចិត្តអានប្រអមលោកបារាំងទៀតផងនៅឆ្នាំ1936លោករឹមគិនបាននិពន្ធរឿងមួយដែលមានចំណងជើងថាសុផាតនៅក្នុងប្រវត្តិអក្សរសិល្ប៍ខ្មែររឿងសុផាតនេះបានត្រូវគេចាត់ទុកថាជាប្រយោគលោកខ្មែរលើកដំបូងបង្អស់នៅឆ្នាំ1942លោកញុកថែមបាននិពន្ធប្រយោគលោកមួយមានចំណងជើងថាបីសាចស្នេហាបន្ទាប់មកទៀតនៅឆ្នាំ1947ព្រឹត្តិបត្តិឯកជនមួយឈ្មោះកម្ពុជាបានចុះផ្សាយជារៀងរាល់ថ្ងៃសៅរ៍នៅប្រយោគលោកភាកនីតិមួយរបស់លោកនូហាចមានចំណងជើងថាផ្កាស្រពូនចាប់ពីពេលនោះមកប្រយោគលោកបានក្លាយទៅជាប្រភេទអក្សរសិល្ប៍មួយដ៏ពេញនិយមតែម្ដងទន្ទឹមនោះដែរគេឃើញមានការសរសេររឿងសម្រាប់សម្ដែងជាឆាកកខោនតែម្ដងដូចជារឿងទឹកទន្លេសាបរបស់លោកកឹមហៈឬរឿងរាមច្បងយើងរបស់លោកលីកំអួងរឿងផ្ការួមរបស់លោកហងធុនហៈជាដើមមុនព្រឹត្តិការណ៍នៃការផុសឡើងនៃប្រភេទប្រយោគលោកតាមរបៀបអឺរ៉ុបនេះអ្នកនិពន្ធខ្មែរនិទានរឿងផ្សេងៗតាមប្រភេទបទនិពន្ធម្យ៉ាងដែលគេហៅថាសត្រាកបែងឬរឿងកបែងដែលសរសេរជាពាក្យកាព្យដូចជារឿងសង្ឃសិគជីលក្ខិណវងចិនវងហងយុនឬរឿងទុំទាវរឿងទាវឯកជាដើមចំពោះពាក្យថារឿងមានន័យថាការនិទានឬសេចក្តីដំណើរឬក៏អាចកំបាំងឲ្យមួយតែប៉ុណ្ណោះទោះជាពាក្យកាព្យឬជាពាក្យសម្រាយក្តីក្រៅពីសត្រាកបែងឬរឿងកបែងដែលគេអាចនិយាយបានថាជាប្រភេទមួយដូចប្រយោគមួយអញ្ចឹងដែរនោះប៉ុន្តែដែលសរសេរជាពាក្យកាព្យគឺនៅក្នុងនៃការនិទានរឿងអ្វីមួយគេឃើញមានប្រភេទផ្សេងផ្សេងទៀតដូចជារឿងនិទានកងទលបើកច្បាប់រាជាដើមរឿងនិទានខ្លីៗជារឿងប្រកបទៅដោយខ្លឹមសារអត្ថរសប៉ុន្តែពុំសូវមានលក្ខណៈជាអក្សរសិល្ប៍ប៉ុន្មានទេរីឯប្រភេទមួយទៀតដែលគេហៅថាបើក
គឺជារឿងដែលគេអើកអើងសម្រាប់សើចលេងដូចជាកបាកជូជក់កបាកមហារាជជាដើមដែលសរសេរជាពាក្យរាយឬពាក្យរាយរៀលរីឯពាក្យថារៀលគឺជារបៀបធ្វើថ្ងៃមួយបែបដែលមានពាក្យជូនរណ្ដំគ្នាពីមួយទៅមួយតតគ្នាគ្រប់គ្នាដូចជាពាក្យថាចេះមិនឈ្នះចង់ត្រង់មិនឈ្នះតល់កលមិនឈ្នះគិតរិតមិនឈ្នះរុករៈរបស់អុកញ៉ាសុតន់ព្រៃជាអិនជាដើមចំពោះពាក្យថាច្បាប់គឺជាក្បួនសម្រាប់ប្រដៅមនុស្សឲ្យដើរតាមគន្លងធរគន្លងសេចក្ដីធរឬច្បាប់ប្រទេសជាធរមានច្បាប់ចរានសរសេរជាពាក្យកាប់ដូចជាច្បាប់ក្រមច្បាប់ហៃមហាជនច្បាប់កេកៅច្បាប់ក្រមងុយច្បាប់រាជសម្ភារជាដើមពាក្យថាប្រយោមយកដែលចេញរូបរាងឡើងនៅឆ្នាំ1936ហើយដែលមានលក្ខណៈដូចប្រយោមយកបារាំងឬអឺរ៉ុបអញ្ចឹងដែរនោះគឺជារឿងដែលអ្នកនិពន្ធប្រឌិតឡើងក្នុងគូបំណងនាំអ្នកអានឲ្យមើលឃើញព្រឹត្តិការណ៍អ្វីមួយតាមការយល់ឃើញផ្ទាល់របស់អ្នកនិពន្ធប៉ុន្តែជាហេតុការណ៍ឬជារឿងអាថ៌កំបាំងដែលគ្មានប្រភពដើមអ្វីជាទីសំអាងហេតុផលជាការពិតហើយដែលថាស្រ្តីកបែងឬរឿងកបែងមានលក្ខណៈប្រហាក់ប្រហែលនឹងប្រយោមយកខ្មែរសប្តាហ៍នេះគឺមានន័យថាប្រភេទរឿងនិទានក៏ប៉ុន្តែបើមានអ្វីខុសគ្នាគឺខុសត្រង់ស្រ្តីកបែងដែលយើងបានឃើញមានកន្លងមកសុទ្ធតែត្រូវសរសេរជាពាក្យកាព្យហើយច្រើនជារឿងដកចេញពីគម្ពីរបញ្ញាចេដកឬពីគម្ពីរទស្សចេដករីឯប្រយោមយកវិញគឺសរសេរជាពាក្យសម្រាយហើយច្រើនយកឡើងអំពីជីវិតជាក់ស្ដែងនៅក្នុងសង្គមឬក៏ជារឿងស្នេហារបស់បុគ្គលជាដើមភាគច្រើននៃប្រយោមយកខ្មែរច្រើនជាការពិពណ៌នាដើម្បីរិះគន់ជាងការពិពណ៌នាបាតុភូតអ្វីមួយដោយលំអិតហើយសត្យានុម័តគឺត្រង់នេះហើយដែលប្រយោមយកខ្មែរខុសពីរ៉ូម៉ង់នៅអឺរ៉ុបដែលវិភាគសង្គមនិងមនុស្សដោយវិភាគអំពីកោសិកាដូច្នេះដែរប៉ុន្តែដែលតាមការពិតប្រះចាក់លក្ខណៈអត្តនោម័តមិនទាន់បានគ្រប់គ្រាន់នៅឡើយទេ។